ការបង្ក្រាបទីតាំងបាទហ្គេមបាទមួយកន្លែងនៅក្នុងក្រុងប៉ោយប៉ែតបន្ទាប់ពីរឹបអូសទីតាំងកាលពីម្សិលមិញបាទបន្ទាប់ពីមានការបង្ក្រាបទីតាំងល្បែងហ្គេមចំនួន2កន្លែងកាលពីព្រឹកថ្ងៃទី24សីហាម្សិលមិញដល់ល្ងាចថ្ងៃដដែលសមាជិកបានបន្តចុះបង្ក្រាបទីតាំងល្បែងភ្នាល់ហ្គេមមួយកន្លែងទៀតនៅចំណុចគ្លីនិកនគររាជស្ថិតនៅក្នុងភូមិក្បាលស្ពានសង្កាត់ក្នុងក្រុងប៉ោយប៉ែតលោកអ៊ុំសុផតដែលជាអធិការក្រុងប៉ោយប៉ែតបានឲ្យដឹងថាដោយអនុវត្តតាមបទបញ្ជារបស់ព្រះរាជអាជ្ញានិងលោកអាប់ខែនស្នងការនគរបាលខេត្តបន្ទាយមានជ័យលើការពង្រឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពកម្លាំងរបស់លោកក៏ធ្វើការបង្ក្រាបទីតាំងហ្គេមនៅក្នុងក្រុងប៉ោយប៉ែតជាបន្តបន្ទាប់រហូតដល់ម៉ោង5ល្ងាចថ្ងៃទី24សីហាក៏បានចុះបង្ក្រាបទីតាំងមួយកន្លែងទៀតដែលមានម្ចាស់ឈ្មោះសេងចន្ទាភេទប្រុសអាយុ21ឆ្នាំហើយការបង្ក្រាបនេះសមាជិកបានរឹបអូសនៅទូហ្គេមចំនួន15ទូគួររំលឹកថាក្នុងការបង្ក្រាបទីតាំងហ្គេមខាងលើម្ចាស់ទីតាំងហ្គេមនោះបានអះអាងថាទីតាំងបាទរបស់ខ្លួនមានអាជ្ញាប័ណ្ណត្រឹមត្រូវតែខាងសមាជិកអះអាងថាការចុះរឹបអូសនេះគឺអនុវត្តតាមបទបញ្ជាព្រះរាជអាជ្ញានិងស្នងការខេត្តបាទអញ្ចឹងម្ចាស់ទីតាំងហ្គេមត្រូវការត្រូវបានបង្ក្រាបបាទនៅក្នុងចំណុចគ្លីនិកនៅកូរ៉េបាទស្ថិតនៅក្នុងភូមិក្បាលស្ពានសង្កាត់នឹងក្រុងប៉ោយប៉ែតហ្នឹងគាត់បញ្ជាក់ថាទីតាំងរបស់គាត់ហ្នឹងគឺមានអាជ្ញាប័ណ្ណគាត់មានអាជ្ញាប័ណ្ណបើកហ្គេមហ្នឹងត្រឹមត្រូវតាមច្បាប់បាទហើយរីឯសមាជិកបញ្ជាក់ថាការរឹបអូសនេះគឺអនុវត្តតាមបទបញ្ជារបស់ព្រះរាជអាជ្ញានិងស្នងការខេត្តហើយយើងដឹងហើយការបើកហ្គេមនេះគឺកន្លងមកយើងមានករណីច្រើនដែរណាអាជ្ញាសញ្ជួនយើងមានការបង្ក្រាបហើយទោះបីជាមានការបង្ក្រាបក៏នៅតែមានការបើកហើយការលេងបើកទីតាំងហ្គេមនេះគឺបានបង្វក់បាទសិស្សក្មេងសិស្សសាលាបាទគាត់ផ្លេចការសិក្សាហើយចា៎ហើយតាមបបិសាដែលខ្ញុំបានធ្លាប់បានសាកសួរណាក្មេងនៅពីទូចដំបូងហ្នឹងគឺចាប់អារម្មណ៍ហ្នឹងគឺពាក់ព័ន្ធទៅនឹងការកិច្ចសាលាកិច្ចសាលាគាត់កិច្ចអមែនកិច្ចតាទេគឺកិច្ចទៅហ្គេមហ្នឹងហើយតែកិច្ចទៅហ្គេមហើយតែធំឡើងហ្នឹងទៅមានតែផ្លូវមួយទៀតទេគឺរឿងគ្រឿងញៀនបើសិនជាអាញាបើសិនជាសមាជិកជាពិសេសគឺអាណាព្យាបាលពុកម្ដាយណាក៏បានតាមដានពីសកម្មភាពរបស់ក្មេងហ្នឹងគឺធ្វើឲ្យក្មេងហ្នឹងខូចអនាគតតែម្ដងអញ្ចឹងសំខាន់ណាស់គឺត្រូវតែប្រយ័ត្នជាមួយនឹងអាណាព្យាបាលហើយអាញាធរក៏ត្រូវតែមានវិធានការពង្រឹងជាបន្តបន្ទាប់ដើម្បីធ្វើការបង្ក្រាបបាទធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់ទំពាំងស្រង់ឫស្សីរបស់យើងបាទចា៎